តើព្រះអង្គមនីមានប្រជញ្ញប៉ុន្មានឲ្យពិតប្រកបតើព្រះអង្គចេះឆ្លងពេលវេលាទៅអតីតកាលមែនទេខណៈធ្លាយរូបភាពមួយសន្លឹកច្បាស់ណាស់គឺព្រះអង្គមនីបានគង់នៅជាមួយលោកតាសួងក្នុងខ្ទមប្រក់ស្លឹកមួយកន្លែងតាំងពីរាប់សិបឆ្នាំមុនឯណោះមកទល់នឹងពេលនេះមហាជនក៏ដូចជាពុទ្ធបរិស័ទនៅតែមានចម្ងល់អំពីព្រះជន្មាយុរបស់ព្រះអង្គច័ន្ទមនីដែលជាចៅអធិការវត្តចន្ទបច្ចុតនារាមនៅឯខេត្តកំពង់ឆ្នាំងក្រោយល្បីសុសសាយអំពីទុស្សបរមីដ៏ខ្លាំងពូកែរបស់ព្រះអង្គប្រភពខ្លះបានអះអាងថាព្រះអង្គមានព្រះជន្មត្រឹមតែ28វស្សាប៉ុណ្ណោះចំណែកឯប្រភពខ្លះទៀតក៏បានបញ្ជាក់នៅផុសតាងផ្សេងផ្សេងគ្នាថាព្រះអង្គមិនមែនមានព្រះជន្មត្រឹម28វស្សានេះទេគឺមានព្រះជន្មច្រើនណាស់រហូតដល់មានចៅទៀតផងគិតរហូតមកដល់ពេលនេះគ្មានអ្នកណាអាចបកស្រាយបានអំពីព្រះជន្មាយុរបស់លោកឪឋានៈដែលប្រភពផ្សេងផ្សេងបានអះអាងខុសៗគ្នាចំណែកឯលោកឪមនីផ្ទាល់ក៏មិនបានបង្ហាញអំពីជីវប្រវត្តិក៏ដូចជាអាយុពិតរបស់ព្រះអង្គប្រាប់ទៅដល់មហាជននោះដែរស្រាប់តែថ្មីៗនេះអ្វីដែលគ្រប់គ្នាចម្លែកចិត្តនិងពិតជាតក់ស្លុតចិត្តជាខ្លាំងនោះក្រោយពេលដែលមានការធ្លាយចេញនៅរូបភាពលោកតាសួងពីអតីតកាលមួយសន្លឹកដែលក្នុងរូបភាពនោះគឺបានថតតាំងពីអំឡុងរាប់សិបឆ្នាំមុនឯណោះតាំងពីលោកឪសួងនៅមានប្រជញ្ញៈឡើយខណៈរូបភាពមួយសន្លឹកនោះគឺបង្ហាញឲ្យឃើញពីសកម្មភាពដែលលោកឪសួងកំពុងតែគង់នៅក្នុងខ្ទមប្រក់ស្លឹកចាស់ជរាមួយកន្លែងកណ្ដាលវាលស្រែនិងកំពុងរៀបចំធ្វើពិធីអ្វីមួយដោយមានទាំងជើងពៀនមានទាំងព្រះអង្គក៏ដូចជាសម្ភារៈផ្សេងៗនៅក្នុងរូបភាពនោះគេបានឃើញមនុស្សមួយចំនួននៅជាមួយលោកឪសួងហើយមានព្រះសង្ឃមួយអង្គដោយព្រះសង្ឃអង្គនោះគឺកំពុងតែកាន់ធូបមួយបាច់ក្នុងដៃនិងហុចធូបមួយបាច់នោះទៅឲ្យលោកឪសួងចំណែកឯរូបរាងកាយរបស់ព្រះអង្គរូបនោះគឺពិតជាដូចលោកឪមនីស្ទើរតែ 90% តែម្ដងទាំងរូបរាងទាំងស្បង់ជីវរនិងទាំងរូបរាងកាយរីឯព្រះភ័ក្ត្រទឹកមុខស្រគត់សង្គមវិញនោះគឺកាន់តែដូចលោកឪមនីតែម្ដងយ៉ាងណាមិញក្រោយការធ្លាយរូបភាពមួយសន្លឹកនេះមហាជនក៏ដូចជាពុទ្ធបរិស័ទក៏ដូចជាប្រជាពលរដ្ឋដែលមានជំនឿគោរពបូជាទៅកាន់លោកឪមនីយ៉ាងខ្លាំងក្លានោះបានត្រឹមចែករំលែករូបភាពមួយនេះពីមួយទៅមួយនិងចោទសួរជាសំណួររៀងៗខ្លួនថាតើរូបភាពមួយសន្លឹកនេះព្រះសង្ឃមួយអង្គដែលគង់នៅជាមួយលោកឪសួងតាំងពីរាប់សិបឆ្នាំមុននោះពិតជាលោកឪមនីមែនឬអត់កាលពីពេលកន្លងទៅប្រភពមួយចំនួនក៏ដូចជាប្រភពខ្លះក៏បានអះអាងថាលោកឪមនីមានប្រជញ្ញៈរហូតដល់122ព្រះវស្សាក៏ប៉ុន្តែព័ត៌មានមួយនេះត្រូវបានលោកឪមនីច្រានចោលដោយលោកបានអះអាងថាលោកមិនមានប្រជញ្ញៈច្រើនដល់ម្លឹងនោះទេក៏ប៉ុន្តែព្រះអង្គមនីក៏មិនបានបញ្ជាក់អំពីប្រជញ្ញៈពិតរបស់ព្រះអង្គឡើយក៏ប៉ុន្តែអ្វីដែលគួរឲ្យកត់សម្គាល់កាលពីពេលថ្មីៗនេះមានលោកយាយសកសម្នាក់ដែលមានប្រជញ្ញៈប្រហែលជា70ទៅ80ឆ្នាំទៅហើយនោះបានស្កាត់មកជួបលោកឪមនីដល់អាស្រមភ្នំតាសុតនៅឯខេត្តកំពង់ឆ្នាំងនៅក្នុងការសន្ទនាជាមួយព្រះអង្គមនីដោយមានការថតជាខ្សែវីដេអូផងនោះលោកយាយបានអះអាងថាលោកយាយធ្លាប់ជួបលោកឪមនីកាលពី47ឆ្នាំមុនពោលគឺលោកឪមនីថែមទាំងបានផ្ញើឈើច្រត់មួយនៅផ្ទះរបស់លោកយាយទៀតផងហើយក្រោយមកទៀតក្រោយដឹងថាលោកយាយមិនបានដាក់ចំណីអាហារឲ្យបារមីដែលនៅក្នុងឈើច្រត់នោះសាបសោយនោះព្រះអង្គមនីក៏បានយកឈើច្រត់នោះទៅវិញនិងបដូរមកជាព្រះអង្គមួយអង្គវិញទុកឲ្យលោកយាយដោយលោកយាយមិនអាចបំភ្លេចបានអំពីគុណនុបការៈដ៏ខ្លាំងក្លាមួយនេះលោកយាយបានអះអាងថាព្រះអង្គមនីគឺជាអ្នកដែលមានបារមីជួយដល់ក្រុមគ្រួសារលោកយាយឲ្យរួចផុតជីវិតទាំងក្រុមគ្រួសារតែម្ដងកាលពីពេលនោះទន្ទឹមនេះផងដែរថ្មីៗនេះមានលោកពូម្នាក់ក៏បានស្កាត់មកជួបលោកឪមនីដល់អាស្រមភ្នំតាសុត
ដោយលោកពូម្នាក់នោះបានអះអាងថាលោកពូធ្លាប់បានជួបលោកឪម្នីពេលធុដងកាលពីឆ្នាំ1993តែនេះគឺជាការពិតមែនទេដែលលោកឪម្នីកើតឆ្នាំ1995ក៏ប៉ុន្តែអាចជួបលោកពូម្នាក់កាលពីឆ្នាំ1993ឯណោះដោយលោកពូម្នាក់នោះមានចម្ងល់ពេញខ្លួនតែម្ដងហើយលោកពូបានផ្ដោលបတ်សម្ភារឲ្យមនុស្សទូទៅដែលបានទៅទីនោះថាលោកពូពិតជាបានជួបលោកឪម្នីកាលពីឆ្នាំ1993ពិតមែនវ័យរបស់ព្រះអង្គម្នីកាលពីឆ្នាំ1993នឹងពេលនេះគឺมันមានភាពខុសប្លែកពីពេលមុនសោះតែម្ដងមានន័យថានៅក្មេងរហូតតែម្ដងมันចេះចាស់ហើយក្រោយពេលលោកពូបានដំណើររឿងនេះទៅកាន់លោកឪម្នីដែលផ្ទាល់លោកឪម្នីក៏បានញញឹមញញែមហាក់បីដូចជាធ្លាប់ជួបលោកពូមែនកាលពីឆ្នាំ1993នោះរឿងរ៉ាវនៃអាយុពិតប្រជជនមានយុពិតរបស់លោកឪម្នីមិនត្រូវបានលាតត្រដាងដោយនរណាម្នាក់នោះទេពោលគឺមហាជនទាំងអស់កំពុងស្ថិតក្នុងចម្ងល់ទាំងអស់គ្នាមិនដឹងថាលោកឪម្នីមានអាយុច្រើនពិតមែនឬមួយក៏លោកឪម្នីមានប្រជជនទៅតែ28ព្រះវិសាដោយការជួដំណឹងរបស់មន្ទីរធម្មការនិងសាសនានៅឯខេត្តកំពង់ឆ្នាំងនោះក៏ប៉ុន្តែចំណុចនេះមិនសំខាន់ឡើយបើសិនជាលោកឪម្នីមានប្រជជនច្រើនវិសាមែននោះក៏ជារឿងមួយល្អក៏ប៉ុន្តែបើសិនជាលោកឪម្នីទៅតែមានប្រជជន28ព្រះវិសាហើយមានចំណេះដឹងចំណេះវិជ្ជាទាំងផ្លូវលោកនិងផ្លូវធម៌ខ្លាំងពូកែបែបនេះមហាជនគួរតែបង្កើនភាពស្ញប់ស្ញែងទៅកាន់លោកឪពីព្រោះថាលោកឪទើបតែមានប្រជជនប៉ុណ្្នេះសោះក៏ប៉ុន្តែបែរជាមានចំណេះដឹងចំណេះវិជ្ជាខ្លាំងក្លាបែបនេះដោយមិនគួរមាក់ងាយទៅលើអាយុរបស់លោកឪនោះទេហើយទោះបីជាលោកឪម្នីមានប្រជជនតិចឬប្រជជនច្រើនក៏មិនពាក់ព័ន្ធដល់ការគោរពប្រណិប័តលោកឪផងដែរឲ្យតែប្រជាពលរដ្ឋពុទ្ធបរិស័ទមានសេចក្តីជ្រះថ្លាចំពោះលោកគោរពបូជាលោកស្មោះចេញពីចិត្តនោះគឺជារឿងត្រឹមត្រូវដែលពុទ្ធបរិស័ទត្រូវធ្វើហើយមិនចាំបាច់ចង់ដឹងចង់ជ្រាបអំពីប្រជជនពិតរបស់លោកឪនោះទេ។